កាត់នៅពេលដែលយូគីគឺបានសួរទៅកាន់យ៉ាណាសេថាតើអារម្មណ៍មួយនេះគឺជាអារម្មណ៍អីគេនៅពេលហ្នឹងគឺយ៉ាណាសេគឺបានឆ្លើយទេហើយក៏បានខកឈោហើយក៏បាននិយាយថាអើយគឺខ្ញុំមិនដឹងដែរហើយនេះខំរំពឹងថាកូនប្រុសនឹងឆ្លើយថានេះគឺជាស្នេហាហ្នឹងដល់ពេលគេឆ្លើយមកខ្ញុំហួសចិត្តប្រោយហើយស្រាប់តែពេលហ្នឹងកូនស្រីរបស់ខ្ញុំនឹងដើរលេឡក់លេឡក់មិនក៏បានជន់ជាមួយនឹងខ្នើហើយក៏បានធ្លាក់ទៅលើបងរបស់គេអីអញ្ចឹងហើយស្រាប់តែពេលនោះម្ចាស់បន្ទប់របស់គេហ្នឹងក៏បានបើកមកឃើញហើយក៏យល់ច្រឡំថាពីរហ្នឹងគឺកំពុងតែអ៊ីកគ្នាកំពុងតែកូរីសក់គ្នាអីអញ្ចឹងណារឿងក៏គេបានបញ្ចាំងថាពីរហ្នឹងគឺរៀបមិនចេញទៅណាក៏ប៉ុន្តែហ្នឹងកូនស្រីរបស់ខ្ញុំគឺកំពុងតែរោស្អីគេសុកសុនណាបានឃើញជាមួយនឹងទូរស័ព្ទរបស់យ៉ាណាសេតហ្នឹងគឺលោតសារបស់ណាគេមកម្នាក់ក៏បានឆាន់មករោយ៉ាណាសេតបងកូនស្រីខ្ញុំធ្វើជាមិនខ្វល់អីអញ្ចឹងណាដល់មានអីតាលើកទី2ក៏លោតមកទឹងបានតែឃើញមករម្នាក់ហ្នឹងក៏បានថតជាមួយនឹងយ៉ាណាសេតកូនស្រីខ្ញុំគឺមានចការស្លន់ស្លោមិនយូរមិនឆាប់ពួកគេទាំងពីរហ្នឹងក៏បានមកវិញអីអញ្ចឹងណាព្រោះអស់ភារកិច្ចហើយបាទនៅពេលហ្នឹងយូគេបានប្រាប់ទៅកាន់យ៉ាណាសេតថាបងជួយលាក់រឿងនេះជាសម្ងាត់ផងកុំប្រាប់ទៅកាន់ IIG អីអារឿងដែរ IIG ហ្នឹងគឺប៉ងតែឲ្យយូគេយើងធ្វើហើយឲ្យលាក់ចការសម្ងាត់ដល់មានកូនខ្ញុំគឺយកទៅប្រាប់បងគេខ្ទេចខណៈពេលនោះយ៉ាណាសេតក៏បាននិយាយទៅកាន់យូគេថាឯងហើយនឹង IIG គឺជាសិស្សប្អូនដ៏ល្អសម្រាប់ខ្ញុំដល់អញ្ចឹងហើយខ្ញុំចង់ឲ្យអ្នកទាំងពីរហ្នឹងគឺស្លាញ់ខាងផ្នែក content creator ដែលគ្នាទៅអា CG ខ្ញុំនិយាយលើកមុនណានៅជា content creator ហើយគេក៏អរគុណទៅកាន់សិស្សច្បងគេយ៉ាងញឹមញឹមអីចឹងណាបន្តមកគេក៏បន្តថាខ្ញុំពិតជាអរគុណសិស្សច្បងខ្លាំងមែនតើហើយខ្ញុំក៏សុំទោសសិស្សច្បងណាចំពោះការរំខានដល់សិស្សច្បងអីអញ្ចឹងព្រោះក៏ឆ្លើយវិញណាថាវាអត់រំខានទេហើយចោះឯងវិញអាចមានអារម្មណ៍ថារំខានណាស់នៅពេលដែលជួបមុខខ្ញុំគឺនៅកណ្ដាលធាតចឹងចាមែនអារំខាននេះគឺចង់ឲ្យអ្នកឯងនឹងគឺនៅជាមួយនឹងគេបានយូរចឹងឯងកុំសួយភ្លើពេកចាអធិស្ឋានមកសម្រាប់នេះគឺមកសម្រាប់តែខ្លួនឯងគឺអត់មានអារម្មណ៍សម្រាប់ណាចឹងមករៀងកាយតិចឯងដល់មកត្រូវពួកគេទាំងពីរនឹងគឺបែកផ្លូវគ្នាដើរផ្លូវផ្សេងគ្នាអញ្ចឹងទៅកូនស្រីបានឈោមើលកូនប្រុសយើងដើរទៅហើយក៏បានគិតក្នុងចិត្តថាមិនគិតក្នុងចិត្តគឺគេនិយាយហ្មងថាសិចបងណាងាកមកមើលខ្ញុំផងហើយកូនប្រុសខ្ញុំដើរទៅដូចជាមិនងាកទេក៏គេបាននិយាយថាហើយខ្ញុំមិនមែនជាមនុស្សដែលសំខាន់ណាត្រូវសិចបងងាកមកក្រោយមើលខ្ញុំវិញទេហើយគេក៏បានដើរទៅអញ្ចឹងទៅក៏ប៉ុន្តែចាកូនប្រុសខ្ញុំវាជាការងាកមើលកូនស្រីខ្ញុំដែរតាណាតគ្នាមិនថាងាកមើលណាចាអារម្មណ៍ល្អភ្លាមភ្លាមណាចាំយូរណាកាត់មកដល់ផ្ទះកូនស្រីខ្ញុំវិញក៏មានជាការនៅនិយាយម្នាក់ឯងអីអញ្ចឹងទៅនៅមកអាសនៈដែលគេចាត់ទុកថាយន្តសិទ្ធរបស់គេនឹងគឺជាព្រះហ៎បន្ទាប់ពីនិយាយម្នាក់ឯងអត់ចិត្តអត់ចង់ឲ្យក៏កូនខ្ញុំមានជាការឡើងទៅដេកលើខែចាព្រោះសារគាត់ដេកចេញផងងាកមកដល់កូនប្រុសខ្ញុំវិញចាគេតែមកដល់ផ្ទះគេដែរទេអីអញ្ចឹងបន្ទាប់មកគេក៏បានឃើញជាមួយនឹងផ្កាស្អីគេទៅគឺនៅក្នុងផ្ទះរបស់គេហើយគេក៏បានយកមកមើលអីអញ្ចឹងណាហើយក៏បាននឹកដល់កូនស្រីខ្ញុំភ្លាមភ្លាមចាបន្ទាប់ពីដល់ហើយក៏មានជាការញញឹមតែម្នាក់ឯងចាអូយកាមរងថ្ងៃស្អែកយ៉ាណាសេក៏បានហៅក្រុមការងារទាំងអស់ហ្នឹងគឺមកប្រជុំអំពីគម្រោង Red Honey ហ្នឹងទៅក៏ប៉ុន្តែកន្លែងទៅមើលកូនស្រីខ្ញុំមានជាការចំហមាត់ឲ្យមើលគេមិនដកភ្នែកតែម្ដងហើយបន្ទាប់មកយ៉ាណាសេកូនរបស់ខ្ញុំក៏មានជាការចែកការងារឲ្យពួកអ្នកម្នាក់ហ្នឹងគឺធ្វើរៀងខ្លួនឯងអញ្ចឹងណាហើយក៏បំភ្លេចជាមួយនឹងខ្លួនឯងដែរសិតតែអីណាណីខ្ញុំជាមួយនឹងយូគីគឺនឹងត្រូវធ្វើការជាមួយនឹងគ្នាចាអូស្ងល់ថាលោកប្រធានណាមែនគឺគាត់នៅនេះនឹងឯងគឺគាត់កំពុងតែរងចាំជាមួយនឹងណាគេម្នាក់ឯណាតែគឺគេបង្ហាញឲ្យយើងដឹងហើយចាកុំឲ្យសូនសានយូមកឃើញជាមួយនឹងមុខរបស់បរោះហ្នឹងហ្មងតើបរោះហ្នឹងហើយគឺជាមនុស្សតែមួយដែលនៅក្នុងទូរស័ព្ទរបស់យ៉ាណាសេអោណាគ្នាកូនប្រុសខ្ញុំគ្រាន់តែឃើញគេភ្លាមមានជាការស្រែកថាបែនជីនមែនហើយគាត់ហ្នឹងក៏បានឆាថាជូនមែនចាគឺជូនហ្នឹងគឺជាតកោរបស់កូនប្រុសរបស់ខ្ញុំអញ្ចឹងប្រហែលជាពីរអ្នកហ្នឹងគឺមានតំណែងយ៉ាងឈឺជ្រៅឯងមកទៅចាហើយមើលមុខកូនស្រីខ្ញុំគឺមានជាការប្រច័ណ្ឌបងជាខ្លាំងហើយគេក៏បានរំនឹកថាបរោះម្នាក់ហ្នឹងហើយគឺជាបរោះដែលបានសែនរូបភាពហ្នឹងគឺនៅក្នុងទូរស័ព្ទរបស់យ៉ាណាសេហ្នឹងឯងចាហូណាទៀតក៏បញ្ចេញរបស់គូស្រីរបស់ខ្ញុំហើយគេក៏បានណែនាំឈ្មោះរបស់គេថាគេមានឈ្មោះថាបែនយ៉ាមីនខ្ញុំដឹងមកឃើញមុខអាប៉ែតហ្នឹងហើយគឺខ្ញុំឃើញជំនួសកូនស្រីខ្ញុំខ្លាំងមែនតើហ្មងហើយមូលហេតុដែលខ្ញុំមកក្រុមហ៊ុនមួយនេះគឺដោយសារតែខ្ញុំគឺមកហៅមកភ័ក្រចិត្តស្និទ្ធរបស់ខ្ញុំចាគឺគេមកហៅជាមួយនឹងកូនប្រុសរបស់ខ្ញុំថៃមកត្រូវមកហៅទៅវិញមកឆាប់គឺបានហាមកទេខ្ញុំកាលពីមុនជាមួយនឹងយ៉ាណាសេគឺបាន share បន្ទប់គ្នាគឺនៅជាមួយនឹងគ្នាអញ្ចឹងគឺធ្វើកូនស្រីរបស់ខ្ញុំគឺមានចការនៅមិនស្នុកជាខ្លាំងមកដល់គ្នាយ៉ាណាសេក៏បានឆ្លាតដល់សារថាគឺយើងឈប់និយាយរឿងហ្នឹងទៀតទៅព្រោះសាររឿងហ្នឹងគឺវាយូរដែរហើយកូនប្រុសរបស់ខ្ញុំក៏មានចការចេញមកក្រៅក្នុងការនិយាយជាមួយនឹងប៉ែអាបែនជីតហ្នឹងក៏បាននិយាយជាមួយនឹងគ្នាចឹងទៅនិយាយកន្លែងសន្ទនានឹងពីរអ្នកហ្នឹងដែលបាននិយាយគ្នាគឺវាអត់ល្បីផងនឹងនិយាយទៅអីទេគឺខ្ញុំមិនទូចិត្តតួអាប៉ែមួយហ្នឹងគឺថាពីរអ្នកហ្នឹងនិយាយហើយគឺកូនស្រីខ្ញុំអត់ឃើញមែនចាគឺកូនស្រីខ្ញុំគឺកំពុងតែមើលគេអញ្ចឹងណាគឺអាណិតកូនស្រីខ្ញុំខ្លាំងមែនតើអ្នកគ្នាមើលគេធ្វើមុខអឺអត់ទេកូនស្រីកូនសុកសុកណាកូនស្រីខ្ញុំក៏មានចការឆ្ងល់ជាមួយនឹងពាក្យថាឌៀម៉ែជូនហើយក៏គេហ្នឹងទៅសើជាមួយនឹងពាក្យហ្នឹងហ្មងទៅហើយពាក្យឌៀហ្នឹងគឺមានន័យថាសម្លាញ់អញ្ចឹងទៅបើយើងប្រើជាមួយនឹងពាក្យឌៀហ្នឹងគឺគេផ្ដោតទៅលើមនុស្សដែលស្គាល់គ្នាចិត្តស្និទ្ធអីអញ្ចឹងណាកូនស្រីក៏បានយកពាក្យឌៀហ្នឹងបូកជាមួយនឹងពាក្យម៉ែជូនហ្នឹងក៏បានចេញមកពាក្យថាជូនដល់សម្លាញ់របស់ខ្ញុំចាគឺមានចការស្លន់ទៀតប្រហើយបន្ទាប់ពីគេទិញជាមួយនឹងកាហ្វេហើយហ្នឹងក៏បានកលែកទៅឃើញជាមួយនឹងក្លាស់ស្អីគេនេះក្នុងក្រដាសហ្នឹងក៏ចង់មានន័យថាធានមានភោជនីយដ្ឋានមួយក៏រៀបនឹងបើកដែលមានឈ្មោះថា UFO Pat Fat សូម្បីតែឈ្មោះហាងរបស់គេក៏ចម្លែកដែរការបន្តែណាកូនស្រីហ្នឹងគឺបានយកមកមួយអីអញ្ចឹងទៅហើយក៏បានគិតថាអឺកាគេហ្នឹងគួរតែបបួលសិស្សច្បងហ្នឹងមិនទៅក៏ប៉ុន្តែចាគឺមានចការកលែកទៅឃើញពីរអ្នកនោះគឺស្និទ្ធស្នាលគ្នាជាខ្លាំងហ្មងហើយអាប៉ែបែនជីហ្នឹងឃើញអញ្ចឹងហើយក៏មានចការផ្ដឺកូនស្រីខ្ញុំដែរតែគ្នាធ្វើមកចាក់កលែកកូនប្រុសខ្ញុំស្អីហ្នឹងអើយអញកូនស្រីខ្ញុំជ្រុំក្រមទូងខ្លាំងមែនតើគេក៏ធ្វើមុខសេតហើយក៏បានដើរមកដល់តុកគេវិញអញ្ចឹងខណៈពេលនោះអាចារ្យសាក្លេក៏បានហុចកដាយគេទេមកឲ្យកូនស្រីរបស់ខ្ញុំហើយក៏បាននិយាយថានេះគឺជាកដាវិញ្ញាណសេប្រហែលជាណាសេហ្នឹងគឺគេត្រូវទៅមុនចឹងហើយមកគេផ្ញើកដាហ្នឹងគឺមកឲ្យឯងកូនស្រីក៏ចិត្តទទួលមកទៅព្រោះគេឲ្យហើយនៅពេលជាមួយនឹងគ្នានឹងផងដែរពេល AG ក៏បានសុំទៅផ្ទះមុនតាំងតែពេលហ្នឹងគឺបុគ្គលិកក្រុមហ៊ុនគឺគេអត់តមកចេញទៅផ្ទះទេគេក៏ឈោមកពេល AG ដើរចេញតាឆ្ងល់ឆ្ងល់ព្រោះសារហដហ្នឹងគឺពេល AG ហ្នឹងគឺអត់ដែរធ្វើចរិតចឹងទេដោយសារតែចង់ដឹងពេកហ្នឹងក៏តាមទៅសួរគេទៅហើយគ្នាហ្នឹងក៏បានស្រីឲ្យឡើង ឡើងពី3ដងបានគេហ្នឹងព្រមងាកមកហើយក៏បានចេញទៅនិយាយគ្នានៅសួនមួយកន្លែងដំបងដំបងម្នាក់ម្នាក់ក៏ធ្វើមុខអេអុញអេអុញព្រោះសារណាអត់ដឹងថានិយាយពីណាទៅណាទេក៏មានអីហ្នឹងកូនស្រីរបស់ខ្ញុំក៏ផ្ដាំមុនទៅហើយរឿងដែលគេផ្ដាំនិយាយហ្នឹងគឺនិយាយអំពីយ៉ាណាសេរបស់ខ្ញុំហួសចិត្តដែលគេបានអាសាយ៉ាណាសេចេះមួយចេះពីរថាយ៉ាណាសេហ្នឹងគឺជាសិស្សច្បងដ៏ល្អអញ្ចឹងទៅគឺខ្ញុំគ្រប់ស្លាញ់គាត់អីអញ្ចឹងណាពេល IG ក៏បានកាត់យូគីថាឯងណាត់យើងមកនិយាយជាមួយនឹងគ្នាណាគឺដើម្បីនិយាយពីចំណុចល្អរបស់សិស្សច្បងមែនទៅទៅគឺយើងដឹងហើយថាឯងជាមួយនឹងសិស្សច្បងគឺជាបុគ្គលិកដែលកម្រពេលធ្វើការងារអ្វីមួយហ្នឹងគឺតែងតែបានលឿនយ៉ាងឆាប់រហ័សហ្មងហើយក៏ធ្វើការងារបានល្អដែរហើយណាមួយឯងស្ថិតនៅក្រៅបុក្រុងរបស់សិស្សច្បងយ៉ាណាសេក៏ឯងល្អដែរហើយបើសម្រាប់ខ្ញុំវិញគឺមិនដឹងថានិយាយថាម៉េចដែរណាមួយមនុស្សខ្ញុំគឺជាមនុស្សដែលអត់ប្រយោជន៍មនុស្សដែលធ្វើអីហ្នឹងគឺមិនដែលបានផលល្អទេខ្ញុំគាត់ថាខ្ញុំប្រហែលជាមិនស័ក្តិសមទេក្នុងផ្នែក content creator ដែលខ្ញុំត្រូវបន្តទៀតជំរុញដែលល្អបំផុតណាគឺខ្ញុំមានតែចាក់ចេញពីក្រុមហ៊ុននេះឯងហើយកូនស្រីទី2ខ្ញុំមើលនិយាយជន់ខ្លួនឯងម្លេះកូនតពេញនិយាយឲ្យក៏គេត្រៀមនឹងដើរចេញទៅមែនតើណាពេលហ្នឹងយូគីអត់តន់ខាត់គេភ្លាមភ្លាមទេគឺកំពុងតែផ្លឹកអីអញ្ចឹងណាហើយរឿងគេផ្លឹកហ្នឹងគឺផ្លឹកទៅលើរឿងអាជីពហ្នឹងឯងតែគេសម័យឃើញពេលអាជីពហ្នឹងគឺគាត់ខំតស៊ូខ្លាំងមែនតើគឺនៅក្នុងការងារមិនថាខ្លួនមានកលៈស័កណាក៏ដោយក៏គេហ្នឹងគឺនៅតែខិតខំក្នុងការធ្វើការងារដែរអញ្ចឹងណាហើយក៏បានទៅដល់ពេលមួយដែលយ៉ាណាសេក៏បាននិយាយថាយូគីជាមួយនឹងអាជីគឺជាសិស្សប្អូនដ៏ល្អសម្រាប់ខ្ញុំតែខ្ញុំពិតតែចង់ឃើញអ្នកទាំងពីរគឺស្លាញ់ content creator ខ្លាំងមែនតើបន្ទាប់ពីផ្លឹកបានមកស្ទុះហើយក៏ស្ទុះទៅចាប់ដៃពេលអាជីហ្នឹងណាដើម្បីឲ្យទៅក្រុមហ៊ុនវិញពេលអាជីក៏ខំលែងដៃព្រោះសារគេគេអត់ចង់ទៅក្រុមហ៊ុនហ្នឹងវិញទេហើយគេក៏បានស្រែកលំបានលំហឹងថាបានណាក៏ឈប់មើលងាយខ្ញុំទៀតទៅព្រោះដោយសារតែឯងហ្នឹងគឺល្អជាងខ្ញុំខណៈពេលហ្នឹងកូនស្រីខ្ញុំក៏ផ្ទុះកំហឹងវិញបណ្ដោយអូឯងគាត់ថាខ្ញុំគឺល្អជាងឯងមែនទាំងសម្បីតែ model មួយគឺខ្ញុំបង្កើនបានផងគឺខ្ញុំចំណាយពេលរហូតដល់មួយសប្តាហ៍ក្នុងការបង្កើត CGS ហើយក៏ចំណាយឯងវិញឯងប្រើរយៈពេលតែមួយថ្ងៃណាក្នុងការបង្កើត CGS គឺខ្ញុំអត់មាននិយាយអីមួយម៉ាត់ទេណាដល់ចឹងហើយនៅគាត់ថាខ្លួនឯងហ្នឹងគឺអន់ជាងខ្ញុំទៀតមែនខ្ញុំសួរចាគាត់ថាកូនស្រីខ្ញុំគឺដាក់ឡើងអត់ឲ្យពាក់អាជីហ្នឹងគឺតមាត់បានហ្មងណាអញ្ចឹងឡើងកូនស៊ូស៊ូមកកូនស្រីទី1ក៏បានអូដៃកូនស្រីទី2ខ្ញុំហ្នឹងគឺទៅក្រុមហ៊ុនវិញអីអញ្ចឹងសំខាន់ណាស់អូដៃគេបដាហ្នឹងណាជ្រាបទេសនាប្រាប់គេពីរឿងទៀតណាហេប៉ិនដោយសារតែឃើញថាពាក់អាជីហ្នឹងគឺអត់ចង់ទៅកូនស្រីខ្ញុំក៏មានជាការថាគេមួយទៀតណែបើសិនជាឯងនៅតែចង់រត់កិច្ចហ្នឹងទៀតណាគឺបញ្ហាហ្នឹងគឺនៅតែមកដែរដែរហ្នឹងឯងគឺវាចាស់ចាប់ទេចង់យើងសូមយើងសូមឲ្យឯងហ្នឹងគឺព្យាយាមដោះស្រាយជាមួយនឹងបញ្ហានៅតូនមុខហ្នឹងទៅគឺព្យាយាមកិច្ចវេះអីអូមីឯងនេះគឺចង់ឈួតនេះមើលមកកូនស្រីទី2ខ្ញុំហើយត្រូវពីបានកូនស្រីទី1យើងបតៅហើយហ្នឹងគឺមានជាការធ្វើមុខស្អុយហើយគេក៏បានដាក់មកសុំទោសទៅច្បងគេអញ្ចឹងទៅខ្ញុំពិតតែសុំទោសទៅច្បងមែនណាចំពោះកំហុសដែលខ្ញុំធ្លាប់ធ្វើមកពីមុនមកតើខ្ញុំអាចសុំឲ្យសិស្សច្បងនៅតែជួយប្រហាត់បរិញ្ញាខ្ញុំទៀតបានអត់តែរឿងមនិតស្មើដល់ហ្នឹងណាគឺពេលអាជីពហ្នឹងគឺចិត្តតុនភ្លាមភ្លាមណាគ្នាគេក៏ថាមកឥឡូវទៅមួយខ្ញុំអញ្ចឹងបានន័យថាពាក្យសម្ដីដែលខ្ញុំខំបញ្ចូលស្លេកឲ្យតួអង្គកូនស្រីរបស់ខ្ញុំហ្នឹងគឺបានផលប្រយោជន៍អ្នកទាំងគ្នាហើយគេក៏បានលើកដៃពីរដល់ឲ្យកូនស្រីខ្ញុំហើយកូនស្រីខ្ញុំក៏លើកដៃពីរទៅគេវិញទៅអឺខ្ជូតខ្លាំងណាស់កូនស្រីខ្ញុំទាំងពីរនេះអើយតែមកដល់យប់ឡើងប្រហែលជាកូនស្រីខ្ញុំគឺជាប់ជាមួយនឹងការថែមម៉ោងអញ្ចឹងណាមកនៅទៅដល់យប់ចឹងនេះមើលទៅដូចជាមិនមែនថែមម៉ោងទេគឺកំពុងតែមើលជាមួយនឹងរូបខ្លួនឯងនេះក៏បានថតការនៅប្រាសាទហ្នឹងហ៎អូពីមរុបចូលមរុបក៏បានអូទៅដល់ឃើញជាមួយនឹងរូបខ្លួនឯងនេះក៏បានថតជាមួយនឹងយ៉ាណាសេអ្នកគ្នានិយាយទៅគេក៏បានថតជាមួយនឹងបងរបស់គេអញ្ចឹងហើយគេក៏បានអាសាទៅកាន់សិស្សច្បងគេថាសិស្សច្បងពេលហ្នឹងគឺពិតជាសង្ហាខ្លាំងមែនតើនោះចិត្តសើទៀតអញ្ចឹងមធ្យមណាងុំក៏បាន share រូបរបស់គេនេះគឺដាក់នៅ wallpaper របស់ខ្លួនឯងទៀតអើយកូនស្រីខ្ញុំលងគេខ្លាំងពេកហើយគេក៏បាននិយាយថាខ្ញុំពិតជាសំណាងខ្លាំងមែនតើដែលបានធ្វើការជាមួយនឹងសិស្សច្បងមកឲ្យសំណាងមិនកូនគឺជាគូព្រេងរបស់ខ្លួនឯងហ្នឹងហើយកំពុងតែសប្បាយសុខសប្បាយណាស្រាប់តែបាននឹកឃើញទៅដល់រូបថតមកសន្លឹកដែរពេលបែនជានេះក៏បានសិតឲ្យយ៉ាណាសេយើងហ៎ទៅក៏សិតវិញមកពេចទៀតទៅខ្ញុំប្រហែលជាមិនអាចទៅរួចទេរវាងសិស្សច្បងយ៉ាណាសេនិងខ្ញុំតែក៏អាចថាជាសំណាងមួយដែរដែលខ្ញុំបានឃើញមុខសិស្សច្បងរាល់ព្រឹកនៅពេលដែលធ្វើការជាមួយនឹងគ្នាហើយមានខ្ញុំមកធ្វើកាត់ជាមួយនឹងរឿងមួយហ្នឹងនេះបានឲ្យជប់កាត់ជប់កាត់ជប់កាត់តមកហ្នឹងក៏បានកលែកទៅមើលតុករបស់គេ100%គឺដឹងតែមានបំណងអីមួយហ្មងហើយចខអ្នកគ្នាក៏ងើបមករករតុករបស់គេចឹងណារករចោះរករឡើងហ្នឹងក៏បានឃើញជាមួយនឹង memory camera មួយអ្នកគ្នាពួក memory camera ហ្នឹងគឺនៅពេលដែលពួកគេទាំងពីរហ្នឹងក៏បានទៅថតរូបនៅកន្លែងសួនហ្នឹងពេលហ្នឹងគឺយ៉ាណាសេបាននិយាយថាគឺខ្ញុំសុំខ្ចីកាមេរ៉ាផ្លែក្នុងការយកទៅថតរូបកាមេរ៉ាណាកាមេរ៉ាណាឈួតទេដើម្បីយកទៅថតរូបផ្កាណាដែលស្អាតស្អាតអីអញ្ចឹងណាអ្នកគ្នាជំរឿពេលទៅបើកមើលជំរឿផ្ការបស់គេមែនអត់អាកាសល្អមកដល់ទាំងមុខហើយមិនអាចកំឡងផុតទេចាក៏មានជាការយកទៅដោតមើលអញ្ចឹងទៅបើមកដល់ភ្លាមគឺភ្ញាក់ផ្អើលខ្លាំងមែនតើអ្នកគ្នាព្រោះសាក្នុងរូបហ្នឹងគឺជារូបថតយ៉ាណាសេហ្នឹងក៏បានលួចថតកូនស្រីខ្ញុំអ្នកគ្នាពេលដែលកូនស្រីខ្ញុំគឺកំពុងនិយាយទូរស័ព្ទជាមួយនឹងអាប៉ែអាជីអអ្នកគ្នាមានចាប់ទេគឺគ្រប់រូបថតទាំងអស់ហ្មងគឺបំរែកាមេរ៉ាហ្នឹងគឺទៅរកកូនស្រីរបស់ខ្ញុំហ្នឹងទេអញ្ចឹងមានន័យថារូបថតផ្កាដែលគេថានឹងថតស្អាតស្អាតហ្នឹងគឺកូនស្រីរបស់ខ្ញុំមែនអៀនអ្នកគ្នាគេចាត់ទៅកូនស្រីខ្ញុំគឺជាផ្កាដ៏ស្អាតអីអញ្ចឹងបន្ទាប់ពីមួយជាមួយនឹងរូបហ្នឹងហើយក៏ងើបស្ទុះហ្មងតែខ្ញុំមិនដឹងថាងើបស្ទុះស្នាទេព្រោះសាររឿងគេមិនតំចាំងចានេះសតរហត់តណាតណីអញ្ចឹងណានិយាយទៅគឺថាមិនដែរឲ្យគ្នាឆ្ងល់ទេខ្ញុំប្រាប់មុនឲ្យហើយហ្មងទៅគេនេះក៏បានរត់ទៅកាន់ហាងមួយដែលយ៉ាងណាសេជាមួយនឹង Benjin ហ្នឹងគឺបានទៅជាមួយនឹងគ្នាអីអញ្ចឹងណាប្រហែលជាគេប្រច័នហ្នឹងក៏បានរត់ទៅអញ្ចឹងទៅដល់ហាងហ្នឹងភ្លាមមកក៏បានរត់ស្វេស្វាទៅរកបងគេអីអញ្ចឹងប្រហែលជាគេហ្នឹងដឹងចិត្តហើយថាខ្លួនឯងហ្នឹងគឺបានស្រឡាញ់ជាមួយនឹងបងគេវិញអីអញ្ចឹងណាពេលដែលទៅហ្នឹងគឺឃើញពីរហ្នឹងគឺនៅជាមួយនឹងគ្នាមែនចូលជាមកអញ្ចឹងហើយក៏លុបស្ដាប់គេនិយាយតិចសិនតែឯងជាមួយនឹងក្មេងប្រុសម្នាក់នោះហាគឺជាគូស្នេហ៍នឹងគ្នាមែនចាគឺកូនប្រុសខ្ញុំពេលហ្នឹងគឺមានជាការឆ្លក់ខ្លាំងមែនតើកូនប្រុសឆ្លក់ដល់ងាកមកកូនស្រីខ្ញុំវិញគឺមានជាការរត់លាក់ពួនអ្នកគ្នាព្រោះខ្លាចគេឃើញនោះលហេតុដែលយើងនិយាយចឹងគឺដោយសារតែពេលដែលយើងបាននិយាយថាឯងជាមួយនឹងយើងគឺបានផ្លាស់ប្ដូរទៅនៅបន្ទប់ជាមួយនឹងគ្នាហ្នឹងគឺភ្នែកបងឯងគឺបានស្លឹងទៅកាន់ក្មេងប្រុសម្នាក់ហ្នឹងហើយខ្សែភ្នែកឯងនៅពេលនោះហាគឺបញ្ជាក់យើងច្បាស់ហ្មងថាឯងហ្នឹងគឺអត់ចង់ឲ្យក្មេងប្រុសម្នាក់ហ្នឹងគឺដឹងជាមួយនឹងរឿងមួយហ្នឹងទេហើយយើងសួរឯងមួយ ទៀតថាឯងហ្នឹងជាមួយនឹងក្មេងប្រុសម្នាក់ហ្នឹងត្រូវជាអីនឹងគ្នាកូនប្រុសក៏បានឆ្លើយថាគេគឺជាតែដល់ពេលងាកមកដល់កូនស្រីយើងវិញគឺមានការស្លាស់ស្លង់ខ្លាំងមែនតើគឺចង់ឲ្យគេឆ្លើយអីអញ្ចឹងណាគេធម្មតាជាសិស្សប្អូនរបស់យើងទេហើយណាមួយពួកយើងតែពីរហ្នឹងក៏អត់តបាន date ជាមួយនឹងគ្នាដែរកូនស្រីបានត្រឹមតែគេក្នុងចិត្តថាតើពួកយើងអត់តបាន date ជាមួយនឹងគ្នាទេអូយើងដឹងណាក៏ប៉ុន្តែបើសិនជាឯងចង់ឲ្យផ្នែក content creator រីកចម្រើនណាគឺឯងត្រូវតែធ្វើជាមួយនឹងក្មេងប្រុសម្នាក់ហ្នឹងតែឯងមានដឹងអត់មិនថាឥឡូវឬមួយក៏កាលពីមុនទេការងាររបស់ឯងគឺអន់ខ្លាំងមែនតើហ្មងកាលពីឯងនៅធ្វើការនៅក្រុមហ៊ុនមីនោះគឺការងាររបស់ឯងគឺធ្លាក់ចុះខ្លាំងមែនតើហ្មងបើសិនជាឯងនៅតែរឹងតឹងចឹងទៀតណាគ្មានអាគេដែលនៅជាមួយឯងដល់ថ្ងៃអនាគតទេហើយក៏គ្មានអាគេចង់ធ្វើជាគូអនាគតរបស់ឯងដែរកូនស្រីខ្ញុំគ្រាន់តែលឺអាប៉ែដឹងនិយាយចឹងភ្លាមគឺមានចការតថាឲ្យភ្លាមភ្លាមហ្មងណាគ្នាវាថាគឺគេឆេះឈួលជំនួសបងគេអញ្ចឹងណាឆាប់ដកពីសម្ដីដែលលោកបាននិយាយមុនហ្នឹងគឺចេញភ្លាមមកព្រោះសារចិត្តច្បងមកខ្ញុំគឺមិនមែនជាមនុស្សចឹងទេបាក់ឡើងពីនោះគឺងាកមកឡើងភ្ញាក់ផ្អើលហ្មងណាលោកដឹងពីសិស្សច្បងខ្ញុំអីគេខ្លះហើយបានហ៊ានលើកមាត់មកនិយាយពាក្យហ្នឹងលោកឯងត្រូវចាំសិស្សច្បងខ្ញុំមិនមែនជាមនុស្សចឹងទេកំពុងតែថាគេសសងណាស្រាប់តែយ៉ាងសេបាននិយាយថាមិនបានយកគីនៅទីហ្នឹងចាកុសីគូមានជាការស្ដាយស្តាន់មែនតើអ្នកគ្នានៅសុកសុកមកហៅគេស្ដាយគេទៀតអ្នកគ្នាមើលទៅមុខខ្ញុំមកនេះបើគេមិនបានផ្ទះមកកំភ្លៀងនៅអត់សុកយកហ្មង។